សួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកំពូលតារាចម្រៀងស្រីមានសុខសុភាថតឈុតប្រពៃណីខ្មែរពិតជាស្រស់ស្អាតខ្លាំងនិងទាក់ទាញជាពិសេសមួយឈុតនេះគឺមានរូបតុងជាតិកម្ពុជាទៀតផងកំពូលតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្មថោនកញ្ញាមាសសុខសុភាកំពុងតែទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនទាំងចាស់ទាំងក្មេងប្រុសស្រីទោះបីជាប្រឡូកចូលសិល្បៈជាយូរឆ្នាំមកហើយមាសសុខសុភានៅតែបន្តរក្សាបានតំណែងជាតារាចម្រៀងស្រីលំដាប់ជួរមុខអស់រយៈពេលជាច្រើនឆ្នាំជាពិសេសបើក្រឡេកមកមើលការតុបតែងខ្លួនរបស់មាសសុខសុភាវិញគឺស័ក្តិសមឥតខ្ចោះរាល់ពេលចូលរួមក្នុងកម្មវិធីទាំងតូចទាំងធំយ៉ាងណាមិញកាលពីពេលថ្មីៗនេះកំពូលតារាចម្រៀងស្រីមាសសុខសុភាបានធ្វើការថតតែងសម្អាងការក្នុងឈុតប្រពៃណីខ្មែរជាលើកដំបូងដែលតុបតែងដោយសម្អាងការហងដោយការបង្ហាញក្នុងឈុតប្រពៃណីខ្មែរមាសសុខសុភាបានធ្វើឲ្យអ្នកគាំទ្រក៏សរសើរជាខ្លាំងចំពោះរូបសម្រស់ដ៏ស្រស់សុភានិងទន់ភ្លន់គួរឲ្យទាក់ទាញជាពិសេសក្នុងឈុតប្រពៃណីដែលមានរូបទង់ជាតិខ្មែរទៀតផងចាមួយឈុតនេះគឺពិតជាស្រស់ស្អាតមែនទែនដែលសម្អាងការបានឌីហ្សាញនៅរូបទង់ជាតិខ្មែរយើងនៅលើសម្អាងការដោយសម្អាងការទី1ហើយដែលនាងខ្ញុំបានឃើញថាមានរូបទង់ជាតិខ្មែររបស់យើងដែលគាត់បានឌីហ្សាញជាប់ជាមួយនឹងគ្រឿងអលង្ការក៏ដូចជាការតុបតែងខ្លួនមើលទៅគឺស័ក្តិសមខ្លាំងមែនទែនហើយរឿងមួយវិញទៀតនោះដែលធ្វើឲ្យប្រិមិត្តមានការចាប់អារម្មណ៍គឺមាសសុខសុភាគាត់បានចូលរួមថតនៅសម្លៀកបំពាក់ឲ្យសម្អាងការនេះដោយជាលើកទី1ហើយដែលពួកយើងបានឃើញថាកញ្ញាមាសសុខសុភាគាត់បានក្រងនៅឈុតសម្លៀកបំពាក់បែបសម្អាងបែបនេះគឺស្រស់ស្អាតខ្លាំងកញ្ញាមានសុខសុភាគាត់គឺជាតារាចម្រៀងមួយរូបដែលមានសម្លេងផ្អែមពីរោះមិនថាអ្នកគាំទ្រក្មេងឬក៏ចាស់ទេសុទ្ធតែចូលចិត្តនៅសម្លេងរបស់កញ្ញាហើយចំណែកនាងខ្ញុំក៏ជា fan របស់កញ្ញាមានសុខសុភាផងដែរដែលបទចម្រៀងខ្ញុំចូលចិត្តជាងគេនោះគឺបទមេកំពុងភ្លៀងហើយចាគឺថាមួយបទនេះពិតជាពីរោះហើយនឹងផ្អែមមែនទែនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតហើយក្នុងឱកាសបុណ្យអុំទូខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា